នៅស្រុកនេះម្នាក់ម្នាក់រវល់ធ្វើការរៀងរៀងខ្លួនកម្របានមានពេលជុំគ្នាណាស់ហើយថ្ងៃនេះតំណេក៏បាននាំគ្នាមករមើលទាំងបន្លែទាំងពោលពីប្រជាកសិករជនជាតិឡាវភាគតិចគឺពួកគាត់លក់ដំណាំដាំដុះដោយខ្លួនឯងគឺមានដូចជាត្សក់ស្រូវកូនម្រះត្លាចហើយនិងត្សក់ពោះអឺខ្ញុំទៅតែបានស្គាល់លើកទី1ដែរហើយឥឡូវហ្នឹងគឺគាត់កំពុងតែបញ្យល់ប្រាប់ថាមើលមិនឲ្យដឹងថាត្សក់ហ្នឹងវានៅខ្ចីល្អOkay. If the skin very smooth, I mean, oh, okay? Yeah.ឯឡាយ៉ាងឯងដល់ឡាយខ្ញុំក៏បានប្រមូលទាំងតសក់ពោះរបស់គាត់ហ្នឹងទាំងអស់ហើយជាមួយនឹងត្រួយលបើហើយតសក់ស្រូវចំនួន2ផ្លែផងដែរហើយអ៊ំស្រីនៅតូបចិត្តហ្នឹងគាត់មានលក់ម្ទេសល្អល្អដែរក៏បានទាំងម្ទេសគាត់ហ្នឹងពីរកញ្ចប់ហ្នឹងគឺ5ដុល្លារទៀតឥឡូវហ្នឹងបានពីរស្បោងហើយអញ្ចឹងយកទៅទុកនៅឡានសិនពីរអ្នកបងថ្លៃក៏បន្តដើរទៅរមើលទាំងអីបន្តទៀតហើយក៏លេចមើលទៅលើឃើញដើមខ្ញុំអត់ច្បាស់ដែរប្រហែលជាដើមមូនឬមួយក៏ដើមអីខ្ញុំមិនដឹងផ្លែស្រៀងនឹងដើមផ្លែមូនដែរមកដល់កន្លែងលក់ពោតហើយនៅទីនេះគេលក់ពោតគេដាក់ជាថងជាថង28 25មួយថងធំហ្នឹងគឺតម្លៃ$28ហើយថងតូចតូចហ្នឹងគឺតម្លៃ$25ពោតគាត់ល្អល្អដែរអញ្ចឹងក៏សម្រេចថាយកពីធំធំនឹងត្មងទៅហើយអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាតសក់ពោះហ្នឹងវាមានរសជាតិមិនរសជាតិរបស់វាគឺស្រួយឆ្ងាញ់ជាងតសក់ខ្មែរយើងបន្តិច